្រិមិត្តទស្សនវិជនជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលនីតិឯកសារទឹកជួបជាមួយខ្ញុំបាទខាងចត្រាបង្វាយអារម្មណ៍ប្រិមិត្តទស្សនវិជនមកតាមដាននៃពពួកសត្វកាចសាហាវលើជុំវិញពិភពលោកមកចែកជូនប្រិមិត្តទស្សនាផ្សព្វផ្សាយចង់ដឹងថាពពួកសត្វកាចសាហាវមានអ្វីខ្លះសូមរីករាយទស្សនាជាមួយខ្ញុំបាទដូចតទៅ